眨呀眨呀眨，来个啾啾晃呀晃呀晃，哈哈大笑圆脸庞，红红衣裳很可爱吧？扭扭身体逛呀逛呀逛，迈开脚步闯呀闯呀闯，到处都是游乐场，跌倒啦，哎呦没有关系啦。耶！白白的鱼儿它没有翅膀，天上的雨是棉花糖，大牙一口，啊呜，真是太棒了！晴天宝宝下夜叉，灯笼鱼有星星的光芒，我们都一起出来玩吧！呀妹妹呀妹妹变小妹，啦啦啦啦啦啦！喵，赶快来！哎，袁小妹，等等我啊！夜晚神秘的声响，不可思议爱幻想，奇妙世界有宝藏，和你想象的不一样。 ដើមឆាអារៈយេសកម្មភាពយុវជននៅមជ្ឈមណ្ឌល ខ្ញុំចង់មុនគេខ្ញុំជាអ្នកចង់មុន នេះខ្ញុំចាប់បានមុនហើយហើយយើងសើម៉ៃ ឈប់សិនបងប្អូនគ្រប់គ្នាត្រូវប្រយ័ត្នទាំងអស់គ្នាណាកុំភ្លេចឲ្យសោះកុំទៅកន្លែងតំបន់ព្រៃឈើលឺទេ អឺត្រូវហើយមួយនេះជាដើមឈើចាស់ដែលមានជំងឺ ហ៎អូនសម្លាញ់ណាកុំខឹងអីបន្តិចទៀតបងទៅវិញហើយ អើយនេះអាចៅប្រុសអាឈប់និយាយគ្នាក្រែងមកជួយយើងមិនចឹងហ៎ ហឹមបុណ្យនៃក្តីស្រឡាញ់ទាំងមូលអ្វីក៏ត្រូវធ្វើការថ្ងៃនេះទៅវិញមិនសមតទៅសោះអឺអឺហឹមហេលោកគ្រូពេទ្យដើមឈើចិត្តងាប់ទៅហើយយើងធ្វើអីមិនបានទេ ហើយកុំនិយាយផ្ដេសផ្ដាស់យើងអាចជួយវាបានយើងត្រូវតែកាត់កន្លែងណាដែលវាពុកអុយចេញទៅ មានបញ្ហាហឹមចូលកាត់ដូចដុំខេកនេះ អូនេះអាចៅកុំប្រយ័ត្នពេកអីថតរូបវាទុកមួយសិនទៅចាំយើងកាត់បន្ត ម្ដងនិយាយថាកាត់ចោលម្ដងនិយាយថាចង់ថតរូបតែប៉ែខ្លាំងណាស់អេហឹមខ្ញុំថតខ្លួនឯងជាមុនសិន អូថតស្អាតមែនទេអឺអូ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  អូយអាចៅឈប់លេងទៀតទៅមកទីនេះយកឧបករណ៍ឲ្យយើងអរអេក្មួយប្រុសអើយអឺអាក្មួយប្រុសអីគេទៅណាបាត់ហើយអឺបាច់ខ្វល់ពីគេទេអាអ្នកកំឡោះនេះពឹងមិនបានសំបីតែឲ្យគេទុកឧបករណ៍ដល់ប៉ុណ្ណឹងសោះហ្នឹងហើយចំទៅរបស់ហើយវិញ យេយើងតែមកថ្ងៃលិចទេយេបានតែមកថ្ងៃលិច ហើយ អូ យើងមកថតរូបចុងក្រោយមួយទៅ ពីរ គ្រប់គ្នាញញឹមស្អាតតែម្ដងហើយ អើបើយើងឲ្យចូលមើលតិចមើល ហើយរូបមួយនេះស្អាតខ្លាំងណាស់ណា សិនសិនឯងកាត់អីហ្នឹង មើលខាងក្រោយរូបនោះទេ នៅខាងក្រោយហ៎អឺមានថែមដៃមួយទៀតនៅខាងក្រោយ ហើយមានដៃថែមមួយហ៎ អើ គ្រប់គ្នាតាំងសតិវិទ្យាសាស្ត្រនឹងអាចប្រាប់យើងបានមិនខាននោះទេណាតាំងសតិតែ ម៉ែអូនចឹងអញទៅឆែកមើលទេ អើយហើយខ្ញុំខ្ញុំខ្ញុំហ៎ខ្ញុំខ្ញុំហ៎ ខ្លាចមើលតែកូនឆ្មានៅខាងក្រោយគ្មានស្អីនោះឡើយហើយវាជាខ្មោចហើយវាជាខ្មោច ជាដៃរបស់ខ្ញុំទេចាប់មកជួយលើកខ្ញុំឡើងទៅគ្រប់គ្នាគឺខាត់ដេនទេ ហើយហើយតាមពិតគឺខេឌី ខេទីឯងបំភ័យពួកយើងសឹងស្លាប់ហើយ ខ្ញុំឡើងឈរលើកៅអីដើម្បីថតរូបតែចឹងកៅអីវាបាក់ទៅបែបនេះទេ ខ្ញុំប្រាប់ហើយថាវិទ្យាសាស្ត្រនឹងបកស្រាយបានណាឃើញទេ ទាំងអស់គ្នាមកនេះនេះ អូ ខ្ញុំរកបានផែនទីមួយនេះនៅតាមផ្លូវនេះផែនទីកំណប់កំណប់ក៏នៅត្រង់នេះតោះទៅស្វែងរកកំណប់ទៅ អស់ចាពេលយប់ងាយស្រួលចាត់ការអ្នកខ្លះខ្លាចមិនហ៊ានទៅ ដដាថាខ្ញុំខ្លាចយូ ល្អតោះយើង អើមុនទៅខ្ញុំសុំចូលបន្ទប់ទឹកមួយសិនមក ហ៎អើ គេក៏ឯងចង់ចូលបន្ទប់ទឹកដល់ពេលណាទេ គឺខ្ញុំអូគ្រប់គ្នាតែមុនខ្ញុំទៅហើយខ្ញុំនៅមិនទាន់រួចរាល់ទេណា ពួកយើងមកចាំទីនេះបាយបាយ ហើយយ៉ារឿងក្បាស់គេតិចហើយពួកគេទៅអស់ហើយទៅទេនេះដឹក អើយនៅបានទេចាំខ្ញុំផងខ្ញុំចង់នៅទីនេះម្នាក់ឯងនោះទេចាំខ្ញុំផងខ្ញុំទៅដែរ អើយអើយគួរខ្លាចណាស់ណាកូនសេងឯងមានលើសំឡេងអីដែរទេហ្នឹងហ៎ ដេមីអូនេះគ្រាន់តែជាលេសទេដឹងខ្ញុំមិនបានឮសំឡេងអីឡើយបរាយហើយ អើយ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  អើយ អូយអើយ អើយចាំខ្ញុំផងបើក៏ពួកឯងមិនចាំខ្ញុំសោះអញ្ចឹង អើយអើយ អើយកបោយើងជួយយកបងជួយបង ភ្លឺខ្មៅស្អីទៅកំសាកដូចឆ្មា កូនសេង អើយ អើយ ចាប់រត់ទៅ អើយអើយអើយមានបិសាចនៅដែរ អើយចាំអីទៀតបើចង់រស់រត់ឲ្យលឿនទៅ ចាប់រត់ទៅ អើយមើលនោះណ អើយហើយមើលស្អីគេទៅអើយជាដើមឈើមានមុខអើយដើមឈើមានមុខ មិនមែនទេតែនេះគ្រាន់តែចរន្តនៅលើវាទេ អើយជុំដល់ហើយជុំ អើយហើយចកនេះជាស្អីទេ អូមានគេមកស្វែងរកកំណប់រួចហើយចាំតិចអើគឺដាំឈើមួយនេះយើងចាប់ដាំជីតែម្ដងទេ ខ្ញុំត្រៀមរួចហើយហិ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  ពួកឯងបន្តជីកទៀតចុះដេមេអូអាចថតរូបឲ្យខ្ញុំតិចបានទេ ល្អតា អរគុណ អឺពួកគេរវល់គ្រប់គ្នាហើយអញ្ចឹងខ្ញុំអាចញ៉ាំបានមកសប្បាយហើយ មួយទៀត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  អូយខ្លាចខ្លាំងណាស់អស់បាត់ហើយអើយមិនខ្វល់ទេខ្ញុំនៅមានអាហារច្រើនទៀតនេះណែ មានបញ្ហាកាត់ដូចជានំខេក កេងកក់ឯងរញ៉ៃដល់ហើយហ៎កេងកក់ណែណា កេងកក់ណែណាកេងកក់ណែណា អាយ៉ាអាយ៉ាអាយ៉ា តានេះគឺជាអ្វីតាអើយ អាចទេថាដើមឈើនេះជាដើមឈើស៊ីមនុស្ស ចង្រៃយោឆាប់លេខកេងកក់មកវិញភ្លាមអាយយ អើ អូយអើយ ឆាប់រត់ទៅ អើយ អើយ ទាំងអស់គ្នាមកនោះ អើយវាជាភ្លើងខ្មោចមុននេះ ចាំទៅទៅជាមួយនេះទេ អើយយោ យេ អើយពួកឯងធ្វើស្អីហ្នឹងកំពុងជប់លៀងមេនេះចូលជាពេទ្យព្យាបាលដើមឈើពួកឯងមកទីនេះធ្វើស្អីទៅហ្នឹងហ៎មកទីនេះធ្វើស្អីទៅហ៎ ដើមឈើ ពេលដើមឈើហ៎ អើលោកគ្រូពេទ្យណាមើលនេះ គេគាត់នៅបារម្ភម្នាក់នេះត្រូវដាំឈើស៊ីបាត់ទៅហើយ ស៊ីពួកគេបាត់ហើយហ៎អាយ៉ាចាំមិនដល់បងអ្វីដើមឈើចាស់ខ្ញុំប្រាប់ហើយថាការព្យាបាលគឺមានប្រយោជន៍សម្រាប់លោកខ្ញុំមិនប្រកាន់ឲ្យលោកស៊ីឧបករណ៍របស់ខ្ញុំឡើយក៏ប៉ុន្តែលោកមិនគួរណាស៊ីមនុស្សដែរនោះទេហើយដើមឈើចាស់មួយនេះឈ្មោះដើមឈើអារក្សតែវាមិនមែនជាបិសាចទេ ហើយបើយ៉ាងវិញទៀតហើយដើមឈើតំណាងឲ្យក្តារអុកណាហើយនេះមើលទៅក្របរបស់វាស្នេះទៅនឹងក្របក្តារអុកខ្លាំងហ่ะ អូពេលនេះខ្ញុំយល់ហើយ អើឆាប់ឡើងយើងនាំគ្នាឈរជារង្វង់មួយទៅណា លោកតាគ្រូពេទ្យធ្វើបែបនេះអាចបានផលដែរទេ អើក៏បារម្ភអីដើមឈើចាស់នេះដូចជាកូនក្មេងអញ្ចឹងខ្លាចសត្វល្អិតអញ្ចឹងយើងត្រូវលួងលោមវាជាមុនគ្រប់គ្នាត្រូវតែនិយាយតាមណាហើយដើមឈើឆាប់សម្រាកចុះហើយយើងនឹងកម្ចាត់សត្វល្អិតរបស់លោកឲ្យអស់ណា ដើមឈើសម្រាប់ចង់ជើងចង់ចាត់សត្វ យើងនឹងចាត់សត្វរបស់អស់ឲ្យអស់ នៅទីនេះចាប់បានអស់ហើយ អើភ្នែកប៉កែមើលណានេះ ហ៎អាព្រះហើយ ហើយលោកគ្រាន់តែបាត់កតាបស្គាល់គ្រាប់បដូរឲ្យទៅ អា គេគាត់ឯងកើតអីដែរទេហ្នឹង អូយហើយនៅទីនេះសប្បាយខ្លាំងណាស់មកដល់ហើយគឺយ៉ាប់នំបែបនេះឯង អាលោកគ្រូពេទ្យលោកគ្រូពេទ្យ គ្រប់យ៉ាងវាជាកំហុសរបស់យើងទេយើងមិនដឹងថាឯងត្រូវដើមឈើលេបបែបនេះនោះទេណា ចាឯងណាកំណំខ្ញុំគ្មានឃើញអីនៅទីនេះឡើយ កំណប់ហ៎ ត្រូវហើយក្នុងផែនទីប្រាប់ថាដើមឈើនេះមានកំណំ ផែនទីកំណំអីយ៉ានេះជាផែនទីកំណប់ធម្មជាតិរបស់តាឯណា ផែនទីកំណប់ធម្មជាតិទេ វារហែកបន្តិចហើយមិនចម្លែកទេដែលអាចច្រឡំបែបនេះហើយគិតមើលទៅដើមឈើដែលផ្ដល់នៅម្លប់ហើយមានផ្សិតដោះមកបែបនេះមិនហៅបានថាមានដាកំណប់ធម្មជាតិមិនទេ ត្រឹមត្រូវមេដាធម្មជាតិគឺជាកំណប់ដ៏អស្ចារ្យបំផុត ហើយបើចឹងតោះហើយយើងទៅមើលផ្កានៅខាងក្រោយវិញទៅ ផ្កាខ្មោចទាំងនេះពិតជាស្រស់ស្អាតដល់ហើយមើលទៅហើយឆ្ងាញ់ណាស់ឆ្ងាញ់ណាស់។